ឬហើយសានសង្វេកប្រវត្តិសាស្ត្រនៃករណីគ្រោះអ្នកចរាចរណ៍មីងនិងក្មួយបោកគ្នាស្លាប់ទាំងសងខាងដោយចៃដន្យ បាក់បោដល់ឈ្មោះថែមគន្ធាភេទស្រីអាយុ42ឆ្នាំរស់នៅភូមិពូឃុំរលាំងចោស្រុកសំរងតងខេត្តកំពង់ស្ពឺបើកបោពីត្បូងទៅជើងបើមកទល់ចំណុចបាក់ខាងលើក៏បានប៉ះម៉ូតូមួយគ្រឿងម៉ាក់ ដែលកំពុងបើកបោបញ្ច្រាស់ទៅគ្នាពីជើងទៅត្បូងលោករស្មីអាចបាក់ខុតសុផលអធិការសុខសំរងតងក៏បានដឹងផងដែរថាករណីគ្រោះអ្នកចរាចរណ៍ខាងលើនេះបណ្ដាលឲ្យមនុស្សស្លាប់ទាំងពីរនាក់បើជារឿងគួរឲ្យសោកសង្រេងបំផុតគឺជនក្នុងគ្រោះទាំងពីរនាក់គឺជាមីងនិងក្មួយបង្កើតបើជួបគ្រោះអ្នកចរាចរណ៍ដែលចាដនបំផុតមិននឹកស្មានដល់ក្នុងប្រវត្តិសាស្ត្រនៃករណីគ្រោះអ្នកចរាចរណ៍ ករណីខាងលើសមត្ថកិច្ចនគរបាលកំពុងយកចិត្តទុកដាក់និងស្រាវជ្រាវពិនិត្យយ៉ាងម៉ត់ចត់បំផុតម៉ូតូពីគ្រឿងខូចខាតយ៉ាងធ្ងន់ធ្ងរបច្ចុប្បន្នវត្ថុតាងម៉ូតូចំនួន2គ្រឿងសមត្ថកិច្ចនគរបាលក៏បានយករសាទុកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលតំបន់កងរងចាំបន្តនីតិវិធីប្រគល់ជូនក្រុមគរសាសពបណ្ឌិតជឿនថាមិនគួរជឿទេបងប្អូនបាទបើករណីនៃគ្រោះអ្នកចរាចរណ៍នេះជាប្រវត្តិសាស្ត្រណា មីងនឹងក្មួយបុកប៉ះគ្នាបណ្ដាលឲ្យស្លាប់ទាំងពីរនាក់តែម្ដងបាទនេះជាករណីមួយថាម្ដងជាខាងបាទក្មួយនឹងបើកខ្លាំងយ៉ាងណានោះទេឬក៏ខាងបណ្ដាលមីងបើកខ្លាំងឬក៏មិនទេបាទបណ្ដាលឲ្យស្លាប់ទាំងពីរនាក់នេះតែម្ដងនោះគឺសង្វេយមែនតើបាទនេះជាករណីថាកម្រជាប្រវត្តិសាស្ត្រដែលថាមីងនឹងក្មួយបើកម៉ូតូបញ្ជាទៅគ្នាប៉ះគ្នាបណ្ដាលឲ្យស្លាប់ទាំងពីរនាក់នោះ បាទហើយចំពោះព័ត៌មានយាយដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា